សូមពុកម៉ែបងប្អូនជួយ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទូទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអរកាយគោរពនិងជម្រាបសួរទៅដល់អស់លោកលោកស្រីនិងនាងកញ្ញានិងប្រិយមិត្តពុកម៉ែបងប្អូនទូទាំងសាធារណជនអស់គ្នាជាទីគោរពនិងជាទីរាប់អានបាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ12បាទនៅវេលាថ្ងៃអាទិត្យបាទទីនេះគឺទី7ទីនេះខែបាទសីហាឆ្នាំ2022ត្រូវនឹងថ្ងៃ10កើតខែស្រាបឆ្នាំខាលចត្វាស័កត្រីស័កពុរសករាជសំដោះចត្វាស័កពុរសករាជ2566បាទនៅក្នុងបាទថ្ងៃទៅនេះដែលជាថ្ងៃពុកម៉ែបងប្អូនសម្រាប់ពីការងារបងប្អូនសូមជូនពរឲ្យពុកម៉ែបងប្អូនបងប្អូនទីនេះធ្វើដំណើរកំសាន្តប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តផងប្រាថ្នាបងប្អូនមកមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែងតែទទួលបានភាពជោគជ័យកកកបល្អប្រសើរហើយរីកាធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាមិតពីនោះឡើយហើយនៅក្នុងមួយថ្ងៃនេះផងដែរបាទអលនីនីកោនៅក្នុងឆ្នាំរោងក្នុងឆ្នាំចោឆ្នាំតាពីនេះមិនសូវត្រូវគ្នាទេសមិតាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅពីការលបសារបំផុតមិនមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះផងដែរទ្វារចោវិញនោះគឺត្រង់ត្រង់មុខទេវតាឲ្យឬបើថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួយដូររកស៊ីអ្វីមួយគឺមិនសូវល្អប្រសើរនោះទេតែងតែទទួលបានភាពរដេរដប់មួយចំនួនតែប៉ុណ្ណោះហើយនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយត្រូវតែគិតខំប្រឹងប្រែងរាល់កិច្ចការងារបន្តទៅមុខទៀតទើបជាការល្អប្រសើរហើយបើលោកអ្នកជួយដូរគោក្របីធ្វើស្រែចម្ការច្បារដំណាំត្រូវតែគិតខំប្រឹងប្រែងទាំងអស់គ្នាទើបបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នាមកជាបន្តមកទីនេះតែងជាពូកម្មក្បួនទើបវិញម្ដងទេណាក្នុងការជិះដំណើរប្រកបមុខរបររកស៊ីជីងដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពតគ្នាប៉ុន្តែនោះនៅក្នុងវេលាថ្ងៃបាទអាទិត្យនេះដែលជាថ្ងៃពុកម៉ែបងប្អូនសម្រាប់ពីការងារប៉ុន្តែនោះសូមធ្វើដំណើរកំសាន្តប្រកបកិច្ចការងារសូមប្រកាន់យកទិសខាងជើងគឺជាទិសបរងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចោលយត្រាទៅទិសខាងត្បូងឡើយគឺជាទឹះបដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយជាបន្តមកទីនេះត្រែងជាពូកាមើលក្បួនទំនីជារឿងក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រៃនិងលេងល្បែងស៊ីសងដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពដល់អ្នកគ្នាផ្នែកនោះនៅក្នុងវេលាថ្ងៃបាទអាទិត្យនេះសូមពុកម៉ែបងប្អូនប្រិយមិត្តទស្សនិកជនអ្នកគ្នាសូមធ្វើការបាទអង្គុយទីនេះគឺទៅទឹះបាទខាងជើងទើបមានជោគជ័យនិងសំណាងល្អបន្តមកលោកនេះបែរមុខត្រកទឹអាគ្នេទើបមានជោគជ័យសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជីវិតតមកទីនេះទិញជាពូកាមើលក្បួនបានកាកបាទយាមក្រឡាដែលលោកប្រានបានចងក្រងក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជីងដំណើរប្រកបការងាររកស៊ីជីងដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសួស្ដីភាពតអស់គ្នាផ្នែកនោះនៅក្នុងវេលាថ្ងៃអាទិត្យនេះសូមពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាសូមធ្វើការវត្តជាមួយយើងខ្ញុំនៅក្បួនយាមកាលានេះនឹងមានប្រសិទ្ធភាពខ្ពស់ឥឡូវនេះកុំឲ្យខាតពេលវេលាយូរនោះសូមប្រិមមពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាមករីរីស្នាប់តានានជាមួយយើងខ្ញុំនៅបាទហោរាសាស្ត្រក៏ដូចជានៃការទូទាំងនៅក្បួនមួយចំនួនដូចតទៅ
ចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង1រងាវរហូតដល់ម៉ោង 6:30 នាទីព្រឹកបាត់គឺជាម៉ោង04មានន័យថានៅក្នុងចន្លោះម៉ោងនេះគឺល្អណាស់លោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 រហូតដល់ម៉ោង 11:00 បាត់គឺជាម៉ោងបាទកកបាទមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្រីអន្តរាយសូមលោកអ្នកទុករបស់របរឲ្យបានរបៀបរៀបរយដើម្បីជៀសកុំឲ្យមានរឿងរ៉ាវដល់ប្រការណាមួយកើតឡើងចំពោះការជិះដំណើរម៉ោងមកថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 បាត់គឺជាម៉ោងកំណត់សូនមានន័យថាទទេសូនឈឹងលោកអ្នកធ្វើអ្វីមួយមិនជួបគ្រោះឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីមិនទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 បាត់គឺជាម៉ោង 02 មានន័យថាជាម៉ោងជោគជ័យរាល់កិច្ចការងារអ្វីៗតែងតែទទួលបាននៅលទ្ធផលល្អផ្សើរគួរទីគប់ចិត្តប៉មប្រាថ្នាទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងចូលគេងគឺជាម៉ោង 01 មានន័យថាជាម៉ោងគ្រោះការចូលលោកអ្នកប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅប្រសើរបាទប្រិមត្តបងប្អូនទស្សនិកជនអស់គ្នាទីនេះនៅបណ្ដានស្ដាប់នៅការទូទីនៅអំពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះលោកនេះសូមមកបន្តការស្ដាប់នៅហរស័ព្ទប្រចាំថ្ងៃឆ្នាំទេរ៉ាពីបន្តទៀតជាមួយយើងខ្ញុំថាតើរិស័យរបស់លោកនេះនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបងប្អូនមករីស្ដាប់តានានជាមួយយើងខ្ញុំទាំងអស់គ្នាលោកកុំឲ្យខាតពេលវេលាយូរសូមបងប្អូនបង្វែរអារម្មណ៍មកស្ដាប់នៅហរស័ព្ទទាំងអស់គ្នានៅក្នុងថ្ងៃបរិទិននេះដូចតទៅមកជាបន្តមកទីនេះជំនាល់ពុកម៉ែបងប្អូនប្រិយមិត្តទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតជោគជ័យរស័យរបស់អលនេបាននៅក្នុងបាទថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះឌួងរស័យបានធ្លាក់ស្រុតចុះម្ល៉េះហើយធ្វើដំណើរជីវិតរបស់លោកនេះធ្វើអ្វីមួយមិនសូវគាប់ប្រសើរទេទាមទារឲ្យលោកនេះត្រូវតែខិតខំប្រឹងប្រែងបន្តកិច្ចការងារបន្តទៅមុខទៀតទើបជាការលបសារបំផុតមិនមានបញ្ហាបៀតបៀននោះឡើយហើយបើការរកស៊ីផ្លូវទឹកផ្លូវគោផ្លូវកាសក្តីត្រូវតែខិតខំប្រឹងប្រែងទីនេះរាល់កិច្ចការងារទាំងអស់គ្នាបន្តទៅមុខទៀតទើបជាការលបសារបំផុតមិនមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកកបលបសារហើយការធ្វើដំណើរជួបតែសេចក្តីសុខនឹងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀននោះឡើយសូមបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងគឺ699ដែលជាលេខសំណាងហុងស៊ុយលបសារទាំងអស់គ្នាមកជាបន្តមកទីនេះជំនោរបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងមាត់ឆ្នាំឆ្លូវនោះរស័យរបស់អលនេនៅក្នុងថ្ងៃនេះឃើញថាលជីមកភ្ជុំនៅក្នុងថ្ងៃនេះនោះរស័យរបស់លោកអ្នកបានលោជាមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបាននូវភាពជោគជ័យកកបលោប្រសើរហើយការធ្វើដំណើរបាត់ទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបៀតបៀននោះទេតែងតែទទួលបាននូវភាពជោគជ័យកកបលោប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបៀតបៀននោះទេសូមប្រិមត្តបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងលេខ699ដែលជាលេខសំណាងក្នុងសួយលបបៃនាំឲ្យកិច្ចការងារវៃៗរបស់លានដំណើរការបានជោគជ័យលបសាទាំងអស់គ្នាមកជាបន្តមកទីនេះជំនោរបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងឆ្នាំខាលឧបករណ៍របស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបាទឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះឌួងរស័យរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយការដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាវិបពីនោះទេសូមពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល
ប្រពៃនាំឲ្យកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរទាំងអស់គ្នាហើយបើមានសិត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិនាបើមានណាប៉ោក្រំលើរូបនេះនឹងធ្លាក់ទៅលើរូបគេការប៉មរតនាទុយធំតែងបានសម្រេចដោយក្រីបំណងប៉មរតនាទាំងអស់គ្នាជាបន្តមកទីនេះចំណល់ពុកម៉ែបងប្អូនទូទាំងស្រីជនអស់គ្នាដែលកើតនៅក្នុងឆ្នាំថោះលោករស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងថ្ងៃនេះឃើញថាបានល្អជាមួយខ្ញុំបាននៅក្នុងថ្ងៃនេះលោករស័យរបស់អលនីបានល្អជាមួយខ្ញុំដូច្នេះហើយលោកនាងធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកបល្អប្រសើរហើយការធ្វើដំណើរបាត់ទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកបល្អប្រសើរហើយរីការធ្វើដំណើរបាត់ទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀននោះទេសូមបងប្អូនប្រិយមិត្តទូទាំងជនអស់គ្នាគំនិតសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយលោប្រពៃនាំឲ្យកិច្ចការងារវ័យរបស់អលនីដំណើរការបានជោគជ័យលោផ្សោតទាំងអស់គ្នាមិនមានឧបសគ្គបៀតបៀននោះឡើយបាទជាបន្តមកទីនេះចំណោទបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងឆ្នាំរោងលោករស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងថ្ងៃនេះឃើញថាបាទឡើងពូត្រដែតបាននៅក្នុងថ្ងៃនេះលោករស័យរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេរីសុខតាមពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីការធ្វើដំណើរជួបតែសេរីសុខតាមពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គបៀតមីនុតេសូមបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយលោ28នាំឲ្យកិច្ចការងារវ័យដំណើរការបានជោគជ័យលោប្រសើរទាំងអស់គ្នាលោករស័យរបស់បងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបានល្អជាមួយខ្ញុំបាននៅក្នុងមួយថ្ងៃនេះឌួងរស័យរបស់អរនេះបានល្អជាមួយខ្ញុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀននោះទេសូមបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងក្លេ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរទាំងអស់គ្នាមកជាបន្តមកទីនេះចំណល់អលនេនកោនៅក្នុងឆ្នាំអសាញ់ដូចរស័យរបស់អលនេនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងបាទថ្ងៃនេះដូចរស័យរបស់អលនេបានធ្លាក់ស្រុតចុះម្លោះហើយធ្វើដំណើរជីវិតរបស់អលនេមិនសូវមានភាពល្អប្រសើរប៉ុន្មានទេទាមទារមានការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅពីការល្អប្រសើរបំផុតមានបញ្ហាមីតប៊ីនូឡាយហើយបការរកស៊ីផ្លូវទឹកផ្លូវកោផ្លូវកាសក្តីត្រូវរកខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទើបជាការល្អប្រសើរបំផុតមានអុបសាក់មីតប៊ីនូទេនៅក្រោះថ្ងៃនេះមកជាបន្តមកទីនេះចំណោទបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាទីនេះនៅកើតនៅក្នុងមាត់ឆ្នាំមមីទូរស័ព្ទរបស់បងប្អូនបាននៅក្នុងមាត់ថ្ងៃនេះឃើញថាបាទលោជីមកខ្ញុំបាននៅក្នុងមាត់ថ្ងៃនេះទូរស័ព្ទបានលោជីមកខ្ញុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀននៅឡើយសូមបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាមកលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយលោ8នាំឲ្យកិច្ចការងារវ័យរបស់អលនីដំណើរការបានជោគជ័យលោផ្សារមានបញ្ហាបៀតបៀននៅទេនៅក្រោះថ្ងៃនេះបន្តមក
ទីនេះចំណោពុកម៉ែបងប្អូនទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំមមែបុរស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងមួយថ្ងៃនេះបុរស័យរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាណាមួយមកបៀតបៀនជាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គវិទ្យានទេសូមបងប្អូនទូទស្សនិកជនអស់គ្នាខមមិនលេខសំណាងកលេ999ដែលជាលេខសំណាងហុងស៊ុយលោប្រសាទាំងអស់គ្នាជីវតមកទីនេះជំនោបងប្អូនទូទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំវកដួងរស័យរបស់អលនេនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដួងរស័យរបស់អលនេបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្រីសុខតាំងពេលទៅនឹងត្រឡប់វិញមិនមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីកការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្រីសុខតាំងពេលទៅនឹងត្រឡប់វិញមិនមានឧបសគ្គបៀតបៀននោះទេសូមបងប្អូនប្រិយមិត្តទូទាំងស្នេហ៍ជំនោះគ្នាមលិសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយលោប្របីនាំឲ្យបាត់កិច្ចការងារវៃវៃរបស់អលនីដំណើរការបានជោគជ័យលោប្រសើរមានឧបសគ្គបៀតបៀននោះឡើយជាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងអាឆ្នាំរកាមរស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងថ្ងៃនេះឌួងរស័យរបស់អលនីបានធ្លាក់ស្រុតចុះលហើយធ្វើដំណើរជីវិតរបស់លោកនេះមិនសូវមានភាពល្អប្រសើរប៉ុន្មានទេទីទីមានការខិតខំប្រឹងប្រែងយកចិត្តដាក់ចំពោះកិច្ចការងារបានខ្ពស់ទៅពីការល្អប្រសើរបំផុតមានបញ្ហាបៀតបៀននោះឡើយហើយបើការរកស៊ីបាត់ផ្លូវទឹកផ្លូវគប់ផ្លូវកាសក្តីត្រូវតែខិតខំប្រឹងប្រែងរកកិច្ចការងារបន្តទៅមុខទៀតទៅពីការល្អប្រសើរបំផុតមានបញ្ហាបៀតបៀននោះទេតែងតែទទួលភាពជោគជ័យកកល្អប្រសើរទាំងអស់គ្នាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងមួយឆ្នាំចទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបានលោជាមកខ្ញុំបាននៅក្នុងថ្ងៃនេះទូរស័ព្ទរបស់លោកនេះបានលោជាមកខ្ញុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀននោះទេសូមបងប្អូនខមមិនលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយលោប្រសាទាំងអស់គ្នាមកជាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាដែលកើតនៅក្នុងឆ្នាំចទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបានឡើងពូត្រដែតបាននៅក្នុងថ្ងៃនេះឌួងរស័យរបស់អលនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេរីសុខសេមសាននៅពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកការធ្វើដំណើរជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀននោះទេសូមបងប្អូនបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងគឺលេខ555ដែលជាលេខសំណាងហុងស៊ុយលោប្រសើរទាំងអស់គ្នាបាទប្រិមត្តបងប្អូនទូទាំងស្នេហ៍ជនអស់គ្នា
ទីនេះដើម្បីតានស្ដាប់នៅការទូទាយនៅអំពីនីតិអរសាសនៃការទូទាយមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះលោកនេះសូមបន្តការស្ដាប់នៅអរសាសប្រចាំថ្ងៃឆ្នាំទេរពីបន្តទៀតជាមួយយើងខ្ញុំថាតើរិស័យរបស់លោកនេះនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបងប្អូនបន្តការស្ដាប់តានជាមួយយើងខ្ញុំទាំងអស់គ្នាលោកកុំឲ្យខាតពេលវេលាយូរសូមបងប្អូនមកស្ដាប់នៅអរសាសជារៀងរាល់ថ្ងៃបន្តបន្តទៀតជាមួយយើងខ្ញុំឥឡូវនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុនេះខ្ញុំបាទសូមអរគុណសូមគោរពលា